និទានរឿងតនឹងក្របីព្រៃតមួយបានដើរស្វែងរកអាហារនៅក្បែរមាត់ព្រៃនៅពេលដើរមកដល់ក្បែរមាត់បឹងមួយវាបានឃើញក្របីឈ្មោលចំនួន4ក្បាលកំពុងឈរស៊ីស្មៅនៅក្បែរបឹងនោះតមានបំណងចាប់ក្របីទាំងនោះស៊ីជាអាហារប៉ុន្តែនៅពេលដែលតលបចូលទៅជិតក្របីទាំង4ពេលណាពួកវាតែងតែបែរគូទល់គ្នាដើម្បីប្រឈមតតាំងនឹងតដែលជាហេតុមិនអាចឲ្យតលោតចូលទៅខំក្របីមួយណាបានឡើយព្រោះថាទោះបីជាតលោតចូលទៅខំក្របីពីទិសណាក៏ដោយវាត្រូវប្រឈមមុខទល់នឹងស្នែងដ៏មុតស្រួចរបស់ក្របីជានិច្ចមិនយូរប៉ុន្មានក្របីទាំង4មានជម្លោះនឹងគ្នាហើយពួកវាបានចែកផ្លូវគ្នាទៅរកស៊ីស្មៅនៅកន្លែងដទៃរៀងខ្លួនឆ្លៀតឱកាសដែលក្របីព្រៃទាំង4កំពុងមានជម្លោះគ្នាតក៏បានលបចូលទៅខាំសម្លាប់ក្របីទាំងនោះស៊ីម្ដងមួយអស់ទៅការអប់រំការបែកបាក់សាមគ្គីគ្នាអាចឲ្យសត្រូវយាយីបាន